ແລະយើងនៅក្នុងប្រាសាទបាទវានៅលើខាងក្រៅខាងនេះហិរខាន់ស្អីជាងមកជាងចាំងកុំឲ្យគេលោឡាចឹងគាត់ជាងដែរជាងជាងជាតិដែរជាងជាងមានជាតិដែរជាងជាងមានខយទេអត់ទៅអត់ទៅបែរនំប្រាប់បាទសូមជម្រាបសួរបងប្អូនជួបនំជាតិក្នុងប្រទេសនៅក្រៅប្រទេសជាទីគោរពនៅពេលនេះដែរក្រុមយុវជនយើងបានមកធ្វើទស្សនកិច្ចនៅប្រាសាទអង្គរវត្ត យើងបានចង់ជ្រៀងនៅបទចម្រៀងជាតិដើម្បីបង្ហាញអំពីភ្ញៀវទេសចរជាតិញុំភ្ញៀវទេសចរជាតិនិងអន្តរជាតិបង្ហាញអំពីវប្បធម៌អត្តសញ្ញាណប័ណ្ណអត្តសញ្ញាណរបស់ខ្មែរដើម្បីបង្ហាញឲ្យភ្ញៀវជាតិអន្តរជាតិបានដឹងអំពីប្រពៃណីវប្បធម៌របស់ខ្មែរនិងទឹកចិត្តនៃយុវជនយើងបានស្នេហាជាតិប៉ុន្តែនៅពេលនេះដែរក៏មានការអាញាធរអប្សរាគាត់កំពុងតែបានធ្វើការមកប្រាប់យើងថាគេមិនឲ្យជ្រៀង បទចម្រៀងស្នេហាជាតិនៅលើតួប្រាសាទអង្គរវត្តនេះទេអញ្ចឹងហើយពេលនេះដែរកំពុងតែមានលោកពូជនិតកំពុងតែមានធ្វើការចរចាដើម្បីរកអន្តរាគមន៍ដើម្បីឲ្យខ្មែរយើងបានជ្រៀងចម្រៀងនៅបទស្នេហាជាតិបណ្ដុះនៅស្មារតីគំនិតដល់ប្រជាពលរដ្ឋខ្មែរក្នុងនឹងប្រែប្រទេសដើម្បីឲ្យយល់អំពីវប្បធម៌របស់ខ្មែរទឹកចិត្តខ្មែរយុវជនខ្មែរដែលស្នេហាជាតិបាទសូមអរគុណ ហើយយល់ហើយបងប៉ុន្តែសូមបញ្ជាក់ពួកខ្ញុំមកនេះគឺមិនមាននានាការនយោបាយគ្រប់គ្រងបាក់ណាមួយគឺខ្ញុំបង្ហាញថាខ្ញុំខ្មែរខ្ញុំស្រឡាញ់ខ្មែរក្នុងនាមជាប្រជាពលរដ្ឋខ្មែររស់នៅលើទឹកដីខ្មែរត្រូវតែមានកាត់ ក្តកាត់ក្តកាត់ក្នុងការដែលយើងត្រូវធ្វើអ្វីដើម្បីឲ្យជាតិយើងឲ្យវប្បធម៌យើងមានការរីកចម្រើនអីកាន់ជ្រៀងអត់បានមិនអត់ជ្រៀងអត់បានចឹងបងបងបើបងចង់ជ្រៀងចឹងអីទៅបងទៅសុំការអនុញ្ញាតពីអញ្ញាតយើងខាងនេះគ្រាន់តែមកប្រជារដ្ឋម៉ែមកទស្សនាឲ្យជ្រៀងជ្រៀងអត់បានឲ្យយើងជ្រៀងដល់មកគ្រាន់តែមកជ្រៀងអូបងទៅដាក់មក ហើយសួរដល់មុខម្នាក់ម្នាក់សិនតែខ្មែរក៏បានតែបងតែបងយើងជ្រៀងជ្រៀងតែមួយយើងតែមួយតែទេបាទយើងជ្រៀងយើងជ្រៀងតែមួយយើងតែមួយមកតែទេទេបាទហើយយើងស្នាប់តាមគេដែរណាបងតែក្រុមយើងតែនយោបាយណាយើងជ្រៀងយើងចង់ថាមានយោបាយតែយើងធ្វើអីយើងត្រូវតែមានការមានច្បាប់មានទម្លាប់ផងដែរត្រូវត្រូវបងឲ្យដូចគ្នា ខ្ញុំមកធ្វើការក៏ខ្ញុំចោលហើយបងអត់មានបានមកអីណាទេថាចេះដែរហើយខ្ញុំវាក្រោមគេដែរបងខ្ញុំនៅលើគេទេបងអូនដល់ថាបងឯងជាបាត់ខ្មែរលឿងកោវត្តបានណាគឺចាំហើយចាំខ្ញុំនិយាយថាមិនមែនមិនបានទេប៉ុន្តែយើងគួរតែមានច្បាប់ដែរបងយើងប្រសុំច្បាប់ទៅបានដឹងថាបងធ្វើអីបងចង់ធ្វើអីបងមកលេង ណាមកលេងកោវត្តមកលេងតែខ្ញុំចង់ជ្រៀងខ្ញុំមិនមែនតំណាងរាជមកចោះត្រួតពិនិត្យចាំដាក់ច្បាប់ទៅអាជ្ញាធរអន្តរជាតិខ្ញុំមិនមែនមកលេងកោខ្មែរហើយយើងឲ្យខាត់យើងអត់ឲ្យជ្រៀងទៅសុំច្បាប់ព្រោះអញ្ចឹងសោះហ្នឹងបងហើយដូចនិយាយទៅអញ្ចឹងលេង ពេលនេះតែខ្ញុំសូមដាក់សំណួរទៅប្រជាពលរដ្ឋទូទាំងសកលលោកនិង ដែលរស់នៅក្រៅប្រទេសបើសិនជាប្រជាពលរដ្ឋយើងជាខ្មែរដើមកំណើតជាខ្មែរសុទ្ធយើងមកជ្រៀងនៅបទស្នេហាជាតិដោយសារយើងមកដើរកំសាន្តយើងមិនធ្វើឲ្យពាក់ព័ន្ធនឹងគណៈបកនយោបាយណាមួយទេតែបានហាមឃាត់តើប្រាសាទអង្គរវត្តគួរដាក់ឈ្មោះថាប្រាសាទអង្គរវត្តខ្មែរឬក៏ដាក់ប្រាសាទអង្គរវត្តអីទៅវិញព្រោះ មិនមានច្បាប់ណាមួយហាមប្រាមប្រជាពលរដ្ឋច្បាប់នៃរដ្ឋធម្មនុញ្ញហាមប្រាមប្រជាពលរដ្ឋមិនឲ្យមកទស្សនាប្រាសាទអង្គរវត្តនិងធ្វើអ្វីបំរើនៅឆន្ទៈនៅទស្សនៈរបស់យុវជន